ខ្ញុំរំភើបរីករាយដែលថាកម្មវិធីនេះល្អជាលើកដំបូងខ្ញុំបានទទួលចំណេះដឹងថ្មីថ្មីច្រើនពីកម្មវិធីដូចជាយើងអត់ធ្លាប់រៀននិយាយអស់ទៅអត់ធ្លាប់លើដូចផងស្នូមលថៃជាថ្មីសម្រាប់យើងហើយយើងគិតថាវាល្អសម្រាប់យុវជនច្រើនមែនតើខ្ញុំគិតថាល្អជាពិសេសគាត់ដោតទៅលើ AI ដែលយុវជនទាំងអស់គួរតែសម្របខ្លួនទៅនឹងអ្វីដែលជាបញ្ញាសិប្បនិម្មិតដែលជាចំណេះដឹងដែលយើងត្រូវសម្របខ្លួនយើងទៅតាមអនាគតខ្ញុំគិតថាកម្មវិធីគឺល្អខ្លាំងបើខ្ញុំចង់ឲ្យមានបន្តបន្តជារយឆ្នាំដែលថាខ្ញុំចូល2ថ្ងៃនេះខ្ញុំឃើញថាវាល្អមែនតើល្អខ្លាំងគិតថាល្អខ្លាំងខ្ញុំសូមថ្លែងអំណរគុណដល់ CMT ដែលបានបង្កើតកម្មវិធីឡើងសហការជាមួយនឹង Triple IT Malaysia ហើយខ្ញុំសង្ឃឹមថាឆ្នាំក្រោយខ្ញុំនឹងមានឱកាសចូលរួមម្ដងទៀត Inshallah